បាទសួស្តីបងប្អូននេះនាំអារម្មណ៍បងប្អូនមកស្គាល់ហាងកាហ្វេថ្មីមួយអាកូរ៉ាបាទអាកូរ៉ាគឺហាងកាហ្វេទឹកតបើកថ្មីទេនៅទីខេត្តកញ្ចេះបាទនៅជួរមាត់ទន្លេជិតពុនរាយបាទអញ្ចឹងសម្រាប់បងប្អូនចង់មកសាករសជាតិនេះគេនិយមទៅលើពពុះមច្ឆាបាទមច្ឆាគឺកាហ្វេថ្មីចូលចិត្តបាទសម្រាប់មច្ឆាសម្រាប់ភេសជ្ជៈជាប្រភេទមច្ឆាពងហៅកាហ្វេកាហ្វេអេកបាទកាហ្វេអេក Speed អេកមិនចិត្តតែហ្នឹងគាត់តែជួបមួយម្ចាស់ហាងផ្ទាល់បាទនៅពេលនេះ សូមជួយទៅជួបម្ចាស់ហាងទាំងអស់គ្នាតើមានអ្វីលក់ខ្លះនៅទីនេះបាទហើយរីករាយហើយរនៅតាមមើលដូចជាតនរួចរួចទៅរួចទៅមើលកម្មវិធីដែលគាត់រៀបចំហើយតើស្អាតប្រពន្ធណាបាទទៅចូលមើលនៅទិដ្ឋភាពហាងខ្លះខ្លះនៅទីតាំងនៅក្នុងហាងប្រកបបាទសូមអរគុណសូមជួបជួបអរគុណបាទសួស្តីបង បាទសួស្តីបង បាទអឺជាស្ដីនៅនេះមានអីគ្រូខ្លះបង នៅនេះយើងជាប្រភេទ drink យើងមានប្រភេទមច្ឆាបងប្រភេទមច្ឆាយើងមានកាហ្វេបើបើជាកាហ្វេយើងមានតែ egg cream ហើយនិងអឺកាហ្វេអំបិល ពេលមកអូខេ បាទ egg cream ហ្នឹងមិនមានសម្រាប់ជួយជំនួយអីគេ egg អីហ្នឹងអញ្ចឹងយើងជំនួយទៅលើ យើងជំនួយទៅលើសុខភាព សុខភាព ប្រភេទ បាទ drink ដែលយើងកំពុងតែពេញនិយមពេលបច្ចុប្បន្នហ្នឹងដូចគ្នាបង បាទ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  ហើយយើង នៅហ្នឹងមានយើងមានមាននំเนาะ យើងមាននំទៀតបងនំរបស់យើងមានច្រើនមុខហើយយើងជាយាមចេញ update មនុយថ្មីថ្មីរាល់ថ្ងៃ OK បាទហើយសម្រាប់ហាងទៅទៅបើកបានប្រហែលថ្ងៃហើយបង យើងបើកបាន3ថ្ងៃថ្ងៃនេះហើយយើងយើងប្រើរូបភាពថាយើងបើកនៅក្នុងសាក់បងសិនដោយសារសម្ភារៈយើងមួយចំនួនទៅតាមផ្លូវនៅឡើយអត់ទាន់មកដល់បាទអញ្ចឹងយើងព្យាយាមធ្វើអ្វីដែលឲ្យល្អបំផុតនៅនៅពេលដែលយើងរួចរាល់ហើយយើងដាក់ថា grand opening តែម្ដង OK អរគុណច្រើនបងអរគុណសម្រាប់ អរ ការ គុណអរគុណច្រើនបងអរគុណបាទ បាទសួស្តីពុកម៉ែបងប្អូននេះមកសាករសជាតិហាងកាហ្វេថ្មីដែលកូរ៉ាបាទអាកូរ៉ាដែលទៅបើកថ្មីអានេះគឺជាមនុស្សថ្មីរបស់ពួកគាត់បាទគឺហៅកាហ្វេពងមាន់បាទអ្នកដែលគាត់ខ្សោយកម្លាំងបាទមកសាកកាហ្វេពងមាន់បានបាទអេកាហ្វេពង ជំនួយបានជំនួយបានបាទអាចមកសាកបាននៅអាកូរ៉ាផ្លូវមាត់ទន្លេបាទនៅចិត្តហៅនៅចិត្តពុនរាយណាបាទយើងងាយស្រួលមែនទែនជិះតាមមាត់ទន្លេឃើញហើយ